បុកទំពាំងព្រេចជាមួយនឹងស្លាបមាន់ពងនិយាយថាឆ្ងាញ់ខ្លាំងមែនទែនបងប្អូនអរគ្នាស្រួយស្រួយទៅខ្ញោកខ្ញោកមកហើយបាទទំពាំងព្រេចវិញក៏ស្រួយល្អដែរហើយបុកចេះគឺថាឆ្ងាញ់ខ្លាំងណាស់បានទំពាំងព្រេចមកបុកគឺថាដើររាល់នឹងចិត្តឈួតទៅបងប្អូនគ្នាដើររាល់នឹងពេញព្រៃពេញដប់មកបានប៉ុណ្ណេះមកបុកណែងហើយឥឡូវបុកហ្នឹងយើងរាប់អាត្រាំងទុំធំអញ្ចឹងយើងត្រូវចិត្តជាចំណិតទូចទូចបានយើងបុកទៅវាឆ្ងាញ់វាចូលជាតិល្អអញ្ចឹងណាហើយមិនមែនត្រឹមមានតែទំពាំងព្រេចមានតាំងពីអាពេញប៉ោះទៀតយើងដាក់លាយទៅហើយសម្រាប់ការបុកវាបុកអីទេបងប្អូនគ្នាយើងក៏ឡុកយកទេហ្នឹងហើយយើងក៏ឡុកជាមួយគ្រឿងទៅបានជាការស្រេចបដ ாய் យើងធ្វើការចាក់គ្រឿងរបស់យើងចូលនៃទឹកប្រហុករបស់ខ្ញុំមានស្រេចខ្ញុំតែងតែបុកទុករហូតដោយសារតែខ្ញុំចូលចិត្តបុកល្ហុងបុកអីចឹងខ្ញុំតែងតែបុកទឹកប្រហុកទុកចឹងណាពេលដែលយើងត្រូវការហូបចឹងយើងក៏លាយតែមួយផ្លិតបាទបណ្ដោយដោយសារទឹកប្រហុករបស់យើងបុកហើយហើយយើងច្បាច់តែក្រូចឆ្មាបន្ថែមបន្តិចច្បាច់តាអីថែមបន្តិចទៅបានបងប្អូនគ្នាជូរដាក់អីច្រើនទៅបើថាជួយចិត្តហិលដាក់ម្ទេសឲ្យច្រើនទៅហ្នឹងហើយតាមចំណង់ចំណូលចិត្តចឹងណានឹងការហូបគេខុសៗគ្នាវាដូចគ្នាទេបន្ទាប់យើងធ្វើការដាក់ជាមួយនឹងទំពាំងព្រិចរបស់យើងចូលទៅផ្លុកអូយនិយាយទៅម៉ែបងប្អូនអរគ្នាថាមិនតំណងអាម៉េចនេះមើលទៅនេះ ហ្នឹងហើយក៏ឃើញក៏ស្រក់ទាំងមាត់ដែរបាទក្រហមថ្អៀលតែម្ដង មកបុក អមមេដល់ហើយ អមអមបងប្អូនខាងម៉ែណាគាត់មកនៅជាមួយ គឺមករញាក់រញឹកមិនមែនមាត់អីបងគ្នាមាត់អង្គុយចាំស៊ីបុកល្ហុងបុកបុកប្រាំងព្រិចហ្នឹងឯងហ្នឹងហើយហើយឲ្យថាបុកម្ដងម្ដងចង់បុក10ត្បាល់ក៏មិនសល់ដែរសម្រាប់ក្រុមពួកខ្ញុំស៊ីប្រណាស់បងប្អូនគ្នាញាត់ថាកឹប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 ជាពិសេសផាឆែបហ្នឹងតែម្ដងនិយាយច្រើនជាងគេក៏ស៊ីច្រើនជាងគេដែរឥឡូវបុករួចរាល់ហើយយើងធ្វើការដួសដាក់ចានមកដើម្បីចែកគ្នាហូបហើយចាំខ្ញុំបើក Snow Show សំឡេងឲ្យស្ដាប់ថាពួកនេះវាស៊ីប្រខ្លាំងប៉ុណ្ណាបាទហ្នឹងហើយបងប្អូនគ្នាទៅស៊ីប្រប្រដឹងហើយឥឡូវយើងគោះចានមួយសិនខ្ញុំយើងស៊ីតាមក្រោយ ឯណាឡាក់មិនញ៉ាំនេះឈ្មោះញ៉ាំទៅហ្នឹង អឺស្អី តាមយកបានចិត្តស្បាយ អូដឹងថត់ណាទេនេះបើ បងប្អូនអើយនេះ ញាក់នេះ ទៅថតបងប្អូនដល់មកពីណាទេមិនហាក់ចូល អ្នកចានឿអស់ក្បីមកពៀនភ្លានតែឯងពី ពួយញាត់លចូលទៅគ្រូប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 តំណងចេះឆ្ងាញ់ចំណាប់បងប្អូនគ្នាហ្នឹងហើយឆ្ងាញ់ឆ្ងាញ់មើលតែមាត់ពួកវាស៊ីទៅដឹងហើយហ្នឹងបើថាមិនឆ្ងាញ់ទៀតវាមិនទៅចម្លាយបងប្អូនគ្នាហើយសម្រាប់របស់ខ្ញុំក៏អត់មានច្រើនដែរមានតែប៉ុណ្្នឹងទេអរគុណច្រើនសម្រាប់ការទស្សនាវីដេអូមួយនេះកុំភ្លេចជួយ share និង follow page ខ្ញុំម្នាក់មួយផងដើម្បីទទួលបានវីដេអូនិងសកម្មភាពថ្មីៗពីខ្ញុំបាទចំណាយបាយបាយជម្រាបលាចាំជួបគ្នាវីដេអូក្រោយបន្តបន្តទៀតបងប្អូនគ្នាបាទអរគុណច្រើនសម្រាប់បងបងបរោះរបស់បងនារីនេះគាត់មានបញ្ហាស្បែកមុខមុនមកសាកប្រើប្រាស់ជាមួយស្លែជូរអាសាបងប្អូនគ្នា ស្លែជូរមកអាសាមានស្តង់ដារមកពីទ្វីឈុនប្រើប្រាស់មានទំនុកចិត្តគ្មានជាតិកាត់ឬជាតិបកទេស្បែកមុខយើងកាន់តែជូរកាន់តែភ្លឺរលោងកាន់តែតឹងណែនជួយបង្រួមរន្ធញើសនិងជួយជំរុះកោសិកាចាស់ៗនិងក្អែកនៅលើស្បែកមុខយើងបានល្អខ្លាំងមែនទែនពិសេសនៅក្នុងសន្លែមានសារធាតុទឹក collagen ដែលជួយបន្តឹងស្បែកមុខយើងឲ្យតឹងណែនភ្លឺរលោងក្មេងជាងវ័យបងប្អូនគ្នាទៅវាជួយមិនត្រឹមតែមុនទេបញ្ហាជាំរោគទួលមកក៏វាអាចជួយបានដែរមួយកំប៉ុងមាន30ស្លឹកប្រើបានមួយខែពេញបងប្អូនដែលគាត់ចង់ទិញទៅប្រើប្រាស់អាចរកទិញបាននៅលើទីផ្សារឬឆាតទៅកាន់ page ផ្សារធំជាង24ក៏បានបងប្អូនគ្នាទិញប្រើប្រាស់ទៅជាមួយនឹងសលេជូរអេសាគឺអត់ខកបំណងទេបាទ។